ជំរាបសួរលោកគ្រូខ្ញុំបាទឈ្មោះច្រឡស៊ីមដែលមកពីក្រុម ISV 25ថ្ងៃនេះខ្ញុំមកបង្ហាញអំពី website ដែលធ្វើជាមួយនឹង Basic Final ធ្វើជាមួយនឹង Angular ហើយមាន API ជាដំបូងខ្ញុំត្រូវមាន component សិនមានច្រើនណាស់មានcomponent ចំពោះនេះwebsite នេះគឺខ្ញុំធ្វើអំពីការលក់អាហារអីផ្សេងនេះជាដំបូងខ្ញុំមានroute ចំពោះ route ហ្នឹងនៅក្នុង route ហ្នឹងគឺវាមានឆាលដូចជា food drink ហ្នឹងមានឆាលវាមានដូចជាខ្មែរមានកូរ៉េ western អីចឹងមកអានេះក៏មានឆាលវាមានន័យថា route មានឆាលមួយតាមមកនៅក្នុង service នៅក្នុងកន្លែងនេះខ្ញុំយល់អំពី API មុនចំពោះកន្លែងនេះគឺខ្ញុំយកពី API ពី internet ខ្ញុំតាម web private API URL បន្ទាប់មកខ្ញុំប្រើ constructor HTTP client ហ្នឹងគឺខ្ញុំimport នៅក្នុង app config មួយទៀតនេះត្រូវ import provider HTTP client នៅក្នុង app config បន្ទាប់មកទៀតខ្ញុំប្រើ get all ចំពោះ API ហ្នឹងគឺខ្ញុំប្រើថា3ឯងដើម្បីមើលទិន្នន័យ search ហើយនឹង detail ឯងព្រោះ API ហ្នឹងអត់អាចលុបបានហ៎ create អីហ្នឹងបាទអញ្ចឹងខ្ញុំប្រើត្រឹម get មើលសិនទេបន្ទាប់កន្លែងនេះខ្ញុំប្រើ get all http get any this API មានថា this dot API នេះ search dot អានេះគឺជា search dot php អានេះទេដើម្បី get មើលបន្តមកទៀតខ្ញុំតេស្តនៅក្នុង component container ទេកន្លែងនេះ on init នៅក្នុង function ហ្នឹងគឺតាបើ component ហ្នឹងគឺវានឹង auto load ចូល function ហ្នឹងឯងខ្ញុំយកមកពី service នេះហើយខ្ញុំប្រើ get all subscribe មានឲ្យន័យថាខ្ញុំបង្កើត array នេះដើម្បីឲ្យតាំង food ហ្នឹងស្មើនឹង rest នៃទិន្នន័យ data ចំពោះ detect change នេះខ្ញុំប្រើដើម្បីឲ្យ UI ហ្នឹងវាផ្លាស់ប្ដូរទិន្នន័យភ្លាមនៅពេលដែលយើងផ្លាស់ប្ដូរទិន្នន័យដែរបន្តមកទៀតកន្លែងនេះខ្ញុំប្រើ API នេះកន្លែងទិន្នន័យខាងក្រោមនេះខាងក្រោមនេះមានការប្រើ API ដើម្បី show មានឈ្មោះមាន detail អីចឹងមកបន្តមកទៀតចំពោះកន្លែងផ្សេងទៀតគឺខ្ញុំប្រើ array ខ្ញុំប្រើ array តាំងជា JavaScript object ដែលមាន ID មាន code មាន name មាន image អីចឹងមកបន្ទាប់មកក្នុងនេះមានទៀតមានក្នុងនេះមាន array មួយទៀតដើម្បីមានន័យថាក្នុង vendor នេះមួយមាន product ច្រើនក្នុង vendor ហ្នឹងមួយមាន product ច្រើនក្នុង vendor នេះមួយទៀតគឺមាន product ច្រើនទៀតខ្ញុំចង់មានន័យថាចឹងនៅក្នុងហ្នឹងមានអីច្រើនណាស់មាន food មានអីចឹងឧទាហរណ៍ខ្ញុំឧទាហរណ៍ទៅលើម្ហូបមួយឧទាហរណ៍កន្លែងនេះអត់មានអីខ្ញុំប្រើ for loop ទិន្នន័យចេញពី product ព្រោះអីនៅក្នុង component ហ្នឹងគឺខ្ញុំបង្កើត array object នេះមួយដើម្បីទាញទិន្នន័យព្រោះខ្ញុំអត់ខ្ជិលដាក់ទិន្នន័យនៅក្នុង HTML អញ្ចឹងខ្ញុំដាក់ទិន្នន័យនៅក្នុង TypeScript ហើយខ្ញុំប្រើ for loop ដើម្បី loop ទិន្នន័យនៅក្នុង UI របស់ HTML កន្លែងនេះខ្ញុំប្រើ for loop item បន្ទាប់មកយើងដាក់រូបដាក់design តាមហ្នឹងមកចំពោះកន្លែងនេះដែរនេះ state ហ្នឹងមានន័យថាកន្លែងនេះខ្ញុំអាច add ទៅកាតបានដោយ assign ID នឹងស្មើ ID code ស្មើ code មានន័យថាបញ្ជូនទិន្នន័យទាំងអស់ដែលមាននៅក្នុងហ្នឹងគឺយើងបញ្ជូនទៅក្នុងកាតអាច add ចូលទៅកាតបានឧទាហរណ៍ខ្ញុំចូលទៅកាន់ website ហ្មងទៅនេះឧទាហរណ៍ website ហ្នឹងដំបូងវាមានតែប៉ុណ្្នឹងឯងកន្លែងនេះគឺមានខ្ញុំប្រើ route មាន food មានកន្លែងនេះប្រើ route ទាំងអស់
cứ nhằm phá route cái này ní cứ route môi tiệt trong mát nó miền ai xây tiệt miền đây giờ bakery miền flower miền ai chẳng xây tiệt mà trong po cái này ní đá cứ nhằm phá hover ở biết tránh hover mình lại nằm ở đây lại vendor ở thế nhung lại phone đi mùi nhưng một tia ho lại cho trở lại ní cứ như lại bỏ vendor vì cho tới cứ miền detail rồi kìa detail lại detail lắm nhưng mà cá tầm mua gì nè product detail lại product detail lắm trăm từ tua tình này đừng trăm từ tua tình này đừng đại rồi dương cho màu cứ viên đừng sau tình này đừng nè product detail tầm mua bên tay product mua nè cả cho trâu máu cứ detail lịch kia đừng cứ viên product hay add cho card bàn ở té nhóm add lại đi muối cứ tình này card đừng add auto mà đọ trên vĩnh cứ viên đằng sau thế nhóm add muối mở mắm cứ miếng màu nâng đèn nào thế nhóm trong add thay mũi tiền pì viên đằng sau pì bay item card thế bật sang thì nhóm trăng và thay đi mũi tiền cứ viên đằng sau mũi tiềnในក្នុង vendor វាហួយในក្នុង vendor នេះមួយមាន item 2បើសិនជាខុស vendor វានឹងសូផ្សេងទៀតឧទាហរណ៍ខ្ញុំចូលនេះដល់តោះមកខ្ញុំទៅទិញអានេះមួយដល់ពេលយើងចូលទៅមើលទៅគឺ vendor ផ្សេងនេះ vendor ហ្នឹងគឺរូបនេះបោះមួយនេះយើងអាច check out អាមួយនេះក៏បាន check out នេះក៏បានឧទាហរណ៍បើខ្ញុំចង់ remove កន្លែងនេះខ្ញុំអាច remove remove កន្លែងនេះគឺ remove តែ item នឹងមួយនេះគឺបាត់តែបើសិនជាខ្ញុំចង់ remove ទាំងអស់ឧទាហរណ៍ product ពីរនេះខ្ញុំចង់ remove ទាំងអស់គឺខ្ញុំចុចកន្លែងនេះតោះមកគេសួរ remove all item from vendor បើយើងយកចេះគឺវានឹងលីកចោលអស់ហើយកន្លែងហ្នឹងគឺទាំងអស់កន្លែងនេះគឺមានផ្សេងគ្នារូបទាំងអស់ហ្នឹងខ្ញុំដាក់ array object ព្រោះខ្ញុំខ្ជិលដាក់ទាំងរូបភាពអីហ្នឹងនៅក្នុង HTML ចំពោះកន្លែងនេះគឺ footer កន្លែងនេះគឺកន្លែង menu ដែលយើងចុចឧទាហរណ៍ខ្ញុំចង់ទិញម្ហូបនេះមួយទៀតគាត់ចុច add មកគឺវានឹងចូលឡើងហើយ vendor ផ្សេងទៀតគឺឈ្មោះក៏មានហើយនឹងតម្លៃតែមួយទៀតយើងអាចចុចទៅ show តែម្ដង show យើងចង់បានខ្សែអីហើយយើង add មកមើលមកវានឹងចូលមួយទៀតហើយនេះកន្លែងចំពោះកន្លែងនេះវិញគឺអត់មានទេអានេះគឺមានយល់ដៅទេមានតែហើយចំពោះកន្លែងនេះដែរខ្ញុំប្រើ router active ហើយនឹង router active ឧទាហរណ៍ខ្ញុំចុចកន្លែងនេះក៏វាកន្លែងនេះក៏វា load ដែរចុចកន្លែងនេះកន្លែងនេះក៏វា load ដែរកន្លែងនេះមាន address មាន my order ហើយកន្លែងនេះយើងអាច search បានទៀតឧទាហរណ៍ខ្ញុំសង់ search អក្សរម៉ូគឺមានហើយអត់តែមានអក្សរម៉ូក្នុងហ្នឹងមានកន្លែងនេះគឺកន្លែង information ដូចជា location របស់ហាងឲ្យចង់មកចំពោះកន្លែងនេះ add to fabric កន្លែងនេះគឺយើងអាច share បានចំពោះ website របស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេពីការប្រើ Angular ជាមួយនឹង API ហើយជាមួយនឹង array object ដែលនិយាយអំពីការលក់អាហារផលិតផលជាចុងក្រោយអរគុណលោកគ្រូដែលបានទស្សនាវីដេអូ